សួស្តីបងប្អូនអ្នកគ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ Channel Pro Na Free ថ្ងៃហ្នឹងគឺខ្ញុំធ្វើការចែករំលែកបងប្អូនជាមួយនឹង website ថ្មីមួយសម្រាប់ website ហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចធ្វើការរកចំណូលបាន100%សម្រាប់បងប្អូនដែលកំពុងតែត្រូវការបាទចង់រកប្រាក់ចំណូលបន្ថែមអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេច subscribe channel នេះម្នាក់មួយចុច like ហើយ comment នៅខាងក្រោមបាទអញ្ចឹងបងប្អូនអាចចូលទៅកាន់ description បងប្អូនអាចធ្វើការចុះឈ្មោះជាមួយនឹង website នឹងជាមុនសិនមកអញ្ចឹងសម្រាប់បងដែលបងប្អូនដែលចង់ធ្វើការលក់ជាមួយនឹងបាទនេះមានសេវាកម្មជាច្រើនដូចជា Facebook page បាទដូចជា TikTok ភាគច្រើនណាបងប្អូនអរគ្នាអាចធ្វើការ promote page បងប្អូនអាច promote ពីលក្ខណៈថាបងប្អូនមានសេវាកម្មអីគេលក់ជាមួយនឹង follow Facebook លក់ជាមួយនឹង TikTok លក់ជាមួយនឹងបាទ YouTube បាទមានន័យថា subscribe ឬក៏ follow អីហ្នឹងគឺបងប្អូនអាចធ្វើការចាក់អីគេអញ្ចឹងណាឥឡូវខ្ញុំធ្វើការចែករំលែកបងប្អូនអរគ្នាជាដំបូងហ្នឹងសម្រាប់បងប្អូនដែលថ្មីថ្មីគឺអាចចុះឈ្មោះនៅខាងក្រោមវីដេអូឡើយ description ខ្ញុំដាក់ link website នៅហ្នឹងហើយបងប្អូនអរគ្នាចូលមកកាន់ពាក្យថា deposit នេះមកដើម្បីយើងធ្វើការដាក់លុយនេះ deposit នេះអញ្ចឹងយើងពេលដែលយើងប្រើ website ហ្នឹងជាដំបូងគឺយើងធ្វើការដាក់លុយសិនមកហើយចាតិចទៀតខ្ញុំនឹងធ្វើការប្រាប់ថាយើងរកលុយជាមួយនឹង website ដោយរបៀបណាឥឡូវឧទាហរណ៍យើងដាក់5ដុល្លារអញ្ចឹងចុះយើងចុចពីថាបងប្រាក់វាចេញ QR code បងប្អូនធ្វើការបង់ប្រាក់យើងដាក់តាមធនាគារស្រុកខ្មែរយើងបានណាបងប្អូនឥឡូវយើងចូលមកកាន់ website យើងវិញឥឡូវថាឥឡូវបងប្អូនមាន page មួយបងប្អូនអរគ្នាចង់លក់អីគេលក់ជាមួយនឹង follow បាទ follow page អញ្ចឹងឥឡូវឧទាហរណ៍ថាចេះក្នុងក្នុងហ្នឹងមានសេវាកម្ម category នេះបងប្អូនមើលកន្លែងនេះអឺ page profile page profile នេះតម្លៃវាប៉ុន្មានតម្លៃវាអឺ 1K 1K 0.46សេន 1K បងប្អូន 1K 0.41សេនអញ្ចឹងបងប្អូនអាចលក់ឲ្យគេ 1K 1ដុល្លារអញ្ចឹងយើងចំណេញបានអឺបានជាង50 54សេនឃើញទេបងប្អូនអ្នកគ្នា 1K ហើយគាត់មិនមែនចាក់ 1K ណាគាត់ចាក់ 5K 10K អញ្ចឹងយើងចំណេញបានអញ្ចឹងយើងគិតហើយកន្លែង link នេះគឺយើង copy link page ពីគេមក link page បងប្អូនខែស្គាល់ហើយ link page ហ្នឹងយកកន្លែងណាបងប្អូនដឹងហើយហើយកន្លែងនេះចំនួនឥឡូវថាគាត់ចាក់ 10K 10K 4ដុល្លារអញ្ចឹងយើងអាចចំណេញបាន5ដុល្លារជាងនេះ5ដុល្លារ40សេនឃើញទេបើសិនជា 1K យើងលក់1ដុល្លារ OK ហើយក៏មាន service មួយនេះក៏ល្អដែរនេះ service នេះ1ដុល្លារ38សេនក្នុង 1K អញ្ចឹង 13K អានេះដោយសារវាមានតាមសេវាកម្មសេវាកម្មខ្លះវាល្អអញ្ចឹងណាវាអត់ធ្លាក់បើសេវាកម្មនេះវាអាចធ្លាក់តិចតួចប៉ុន្តែបើសិនយើងប្រាប់គាត់តាមត្រង់ថាវាអាចធ្លាក់បន្តិចតួចអញ្ចឹងហើយយើងចាក់ហើយធ្លាក់ថាមកមក 10K អញ្ចឹងវាអាចធ្លាក់100 follow អញ្ចឹងណាបាទយើងរកស៊ីយើងស្មោះត្រង់អញ្ចឹងទៅថ្ងៃក្រោយគាត់ចាក់យើងទៀតហើយគាត់ទៅឡើងទៀតហើយបាទអញ្ចឹងគឺងាយស្រួលទេគឺគ្រាន់paste link ចូលឲ្យហ្នឹងមកងាយងាយទេOK អញ្ចឹងក្នុងក្នុងហ្នឹងក៏មានសេវាកម្ម TikTok ដែរអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការ boost page ទៅបងប្អូនចេះសម្រាប់បងប្អូនដែលរកស៊ីខាងហ្នឹងគាត់ចេះថា boost page មិនអីមិនអញ្ចឹងយកមិនអីមិនដើម្បីលក់ឆាប់ដាច់អញ្ចឹងបងប្អូនទាំងគ្នាអញ្ចឹងមួយខែយើងអាចរកបាន4 500បើសិន300ខ្ញុំគិតថា300ឡើងបើសិនជាយើង boost page ហើយមានបងប្អូនយើងតឡើងច្រើនឥឡូវហ្នឹងគឺកំពុងតែបាទបងប្អូនយើងគាត់លក់អីវ៉ាន់លក់អីចឹងគាត់ចង់បាន follow ចង់បាន view ច្រើនដូចនេះអីសេវាកម្ម TikTok អីហ្នឹងគឺមានសេវាកម្មច្រើនបងប្អូនមើលមានតាំងពី comment មានតាំង follow like like AQ បាទមាន like provider មាន like book view អីហ្នឹងក្នុងហ្នឹងមានសេវាកម្មច្រើនដែលបងប្អូនអាចយកទៅ reseller យកទៅលក់បន្តបានអញ្ចឹងណាបងប្អូនអ្នកគ្នាបាទអញ្ចឹងវីដេអូហ្នឹងរៀងស្ងាត់ស្ងាត់ទៅបងប្អូនអ្នកគ្នាបើសិនជាបងប្អូនចង់បានអញ្ចឹងបងប្អូនអាចចុះឈ្មោះខាងក្រោមវីដេអូនេះបានបាទសូមអរគុណ។